រ៉ៃមិនជាទីមេត្រីក្រោយទៅចូលរួមបុណ្យ7ថ្ងៃអ៊ឹមសវណ្ណរិនស្រាប់តែបុរុសម្នាក់នេះពលប៉ាកប៉ុន្មានម៉ាត់គូអីចាប់អារម្មណ៍នេះថ្ងៃទី6ខែមីនាឆ្នាំ2021នេះគឺជាពិធីបុណ្យគម្រប់ខួប7ថ្ងៃរបស់មេក្លងឈ្មោះអ៊ឹមសវណ្ណរិនដែលគ្មានសាច់ញាតិអើពើយកទៅធ្វើបុណ្យនោះ ដោយឡែកពិធីបុណ្យនេះកើតឡើងគឺដោយសារតែការប្ដួយផ្ដើមរបស់ចម្បៃខ្មៅដោយសារតែការអាណិតមនុស្សដោយតែគ្នាគូណាស់តែស្លាប់ទៅឲ្យមានពិធីបុណ្យឲ្យសោមរំបានតែញក្នុងនោះផងដែរមិនត្រឹមតែចម្បៃខ្មៅនោះទេដែលទៅចូលរួមក៏មានបងប្អូនជាច្រើនមានការអាណិតអាសូរចម្ពោះមេចោរដែលគ្មានញាតិរូបនេះក៏ទៅចូលរួមជួនដំណើរគេជាលើកចុងក្រោយផងដែរ ដោយនៅខាងក្នុងនោះមានបរិភរិម្នាក់ដែលគេស្គាល់ថាមានឈ្មោះតៃវ៉ាន់ចិលឹមអូហ្វីសលកោជាបុគ្គលប្រ៣ម្នាក់នៅក្នុងប្រព័ន្ធ Facebook ផងដែរក្រោយពេលដែលគាត់បានទៅចូលរួមស្រាប់តែគាត់បានប៉ូលិសពាកប្រមាណមួយម៉ាត់គូឲ្យចាប់អារម្មណ៍ថាខ្ញុំជឿថាទៅបនខ្មោចចូលមិនខុសទេព្រោះមិនមិនទៅរួមគណិតជាមួយเจ้าឆ្លៀតទៅចូលរួមពិធីបុណ្យ7ថ្ងៃគាត់រូចហើយ ខើញបងប្អូនទៅចូលរួមជើញណាស់អ្នកខ្លះឡើងមក២ខេត subset តែមិនមែនជាបងប្អូនរបស់សំសូមវិញ្ញាណខណ្ឌអ្នកទាំង៤ទទួលបាននៅផលបុណ្យក៏ជញ្ជិញពីទឹកចិត្តល្អរបស់ពួកយើងយកសេចក្តីល្អទៅកើតជាថ្មីធ្វើជាមនុស្សល្អស្លាប់ជាតិក្រោយដោយមានឈ្មោះល្អចាជាការពិតណាស់ នៅរសឲ្យគេស្រឡាញ់ស្លាប់ទៅឲ្យគេនឹករលឹងឲ្យគេសោកស្ដាយມັນមិនមែនស្លាប់ទៅឲ្យគេស្អប់គេមិនចង់លឺឈ្មោះបែបនេះនោះទេក្នុងថ្ងៃពិធីបន់7ថ្ងៃនេះផងដែរឃើញថាមានអ្នកចូលរួមជាច្រើនសតតែមិនមែនជាសាច់ញាតិបងប្អូនអ្នកខ្លះក៏បានស្គាល់អ្នកខ្លះទៀតក៏មិនស្គាល់ដោយនេះគឺជាការជួនដំណើរជាលើកចុងក្រោយរបស់មេក្រុមអ ுக រតជននេះ សង្គមថាផលបំណងដែលឧទិដ្ឋជននេះសូមឲ្យពួកគាត់ទាំង៤រូបជាតិក្រោយកុំឲ្យមានកំណត់ធ្វើជាមនុស្សអាក្រក់បែបនេះទៀនជាក់ស្ដែងលោកតាវ៉ាន់ជាលើមអូហ្វីសលកោជាមនុស្សម្នាក់ល្បីនៅក្នុងបណ្ដាញសង្គមផងដែរបានទៅចូលរួមពិធីប៉ុននេះហើយក៏បានលើកឡើងដែរថាការទៅចូលរួមពិធីបន្សពរបស់ចៅគឺមិនខុសនោះទេ រឿងយឹងមិនបានទៅរួមកំណត់ជាមួយចៅឯណាគ្រាន់តែទៅធ្វើប៉ុនឲ្យចៅតែប៉ុណ្ណោះចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា